បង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 ផុយបាយអូយបងអូយឡើងពីរឡើងពីរឡើងពីរបាយបាយ យោយោ អូយឡើងពីរឡើងពីរបងប្អូនទាំងគ្នាឡើងពីរអូយអូយអូយតោងបំបាក់បំបាក់ដើមឈើហ្មងបងប្អូនទាំងគ្នាតើបងប្អូនទាំងអស់គ្នាអឺ អនុញ្ញាតគោរពនិងជម្រាបសួរប្រិយមិត្តដែលជាអ្នកតាមដានកម្មវិធីដំណើររន្ធត់ស្វែងរកការពិតផ្ដិតយកទិដ្ឋភាពជាក់ស្ដែងថ្ងៃនេះយើងចង់មកដល់ទីតាំងមួយកន្លែងទៀតហើយដែលជាទីតាំងកន្លែងកើតហេតុខ្លាំងមែនទែនហើយរឿងនេះដែរគឺវារៀងរន្ធត់ថារន្ធត់ដោយសារអីខ្មោចយ៉ាងនេះគឺខ្មោចភ្លោះបង មកភ្លោះ ខ្មោចភ្លោះខ្មោចហ្នឹងណាស្លាប់ទាំងពីរនាក់គ្រាន់តែដល់អាយុ18ឆ្នាំភ្លាមគឺគាត់ដឹកដៃគ្នាមកសម្លាប់ខ្លួនតែម្ដង ដោយសារថាអឺកូននឹងកើតមកអត់និយាយរកស្ដីរកអ្នកណាទាំងអស់អញ្ចឹងណាអត់និយាយរកស្ដីគេមកភូមិហ្នឹង គាត់មិនមិនដូចថាអឺគោណាអីបង គាត់អត់គោគាត់និយាយគាត់និយាយតែគ្នាគាត់ អូ បងប្អូនគាត់សូម្បីតែម្ដាយគាត់ក៏អត់និយាយរកដែរអាហ្នឹងតាមម្ដាយគាត់និយាយ បាទ ហើយម្ដាយរបស់គាត់នៅរស់ធម្មតាទេអឺតាមដែលម្ដាយគាត់និយាយមកហ្នឹងគឺគាត់សច្ចាតាំងពីជាតិមុនមកម្លេះអញ្ចឹងណាដល់ពេលស្លាប់ទៅជាខ្មោចទៅគាត់វាត្រូវនៅទៅជាមួយគ្នានៅក៏នៅជាមួយគ្នាស្លាប់ក៏ស្លាប់មួយគ្នាបង បាទ មុននឹងចូលដល់ដំណើរសាច់រឿងក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាដែលជាប្រិយមិត្តជាអ្នកទស្សនានៅ Channel របស់ខ្ញុំបើសិនជាមានកាយវិការលើសលួសខ្វះខាតត្រង់ណាមិនសមរម្យក៏សូមខន្តីអភ័យទោសបងប្អូនជឿលើអបិយជំនឿអមនុស្សខ្មោចអសុរកាយធ្មប់ក៏បងប្អូនជួយ like ជួយ share ជួយ comment នៅមេត្តាធម៌ល្អៗដើម្បីកងកាលមហាកុសលទៅជាតិមុខជាតិក្រោយឯបងប្អូនដែលមិនមែនជាអ្នកជឿលើអបិយជំនឿគិតថាពួកយើងប្រឌិតឬក៏អីសូមបងប្អូនចាំថាយើងមិនបានធ្វើអំពើអាក្រក់ទេពួកយើងទាំងអស់គ្នាបានធ្វើតែអំពើល្អសេចក្តីល្អខំចុះមកដល់ទីតាំងកន្លែងកើតហេតុគឺផ្ដិតយករូបភាពឲ្យបងប្អូនមើលហើយឲ្យបងប្អូនកុំយកគំរូតាមនៃការគេហៅថាអ្វីដែលយើងបាននិយាយអ្នកភូមិអ្នកស្រុកក៏បានប្រាប់ឲ្យយើងមកដល់ទីតាំងកន្លែងហ្នឹងគឺយើងត្រូវមកដល់ហើយបើឃើញវិញ្ញាណអមនុស្សសូមបងប្អូនគិតថាគាត់ស្លាប់ដោយសារមូលហេតុចេះៗសូមបងប្អូនដើរគេចផុតឲ្យឆ្ងាយកុំឲ្យដើរតាមដានជើងរបស់អឺអ្នកដែលបានស្លាប់នោះវាមិនមែនជារឿងល្អទេអ្នកខ្លះបានកាប់ចាក់សម្លាប់គ្នាបានស្លាប់អ្នកខ្លះស្លាប់ដោយសារតាបរិហេតុផ្សេងផ្សេងអញ្ចឹងបងប្អូនសូមកុំយកគំរូតាមហើយប្រព្រឹត្តនៅអំពើល្អសេចក្តីល្អឲ្យបានច្រើនគ្រប់គ្រប់គ្នាព្រោះថាមានតែអំពើល្អសេចក្តីល្អទេដែលនាំឲ្យយើងបានបុណ្យកុសលទៅជាតិមុខជាតិក្រោយណា បាទ ឥឡូវយើងចូលមកដល់រឿងរបស់យើងវិញដែលអឺបងម្នាក់ហ្នឹងគាត់មនុស្សស្រីបងគាត់បានប្រាប់ដំណើរដើមទងមកខ្ញុំហើយបានឲ្យយើងទៅជួបជាមួយនឹងម្ដាយរបស់អឺប្អូនស្រីដែលបានស្លាប់ហ្នឹងនឹងផងអញ្ចឹងណាយើងហៅថាប្អូនស្រីព្រោះគាត់ទៅអាយុ18 19ឆ្នាំទេរឿងហ្នឹងកើតមកតាំងពីឆ្នាំ2017បងមកដល់ឥឡូវវាយូរឆ្នាំដែរហើយ 17នោះ បាទខ្ទង់ប្រហែល8 9ឆ្នាំ10ឆ្នាំ បាទ រឿងហ្នឹងគឺដោយសារថាគាត់បងស្រីហ្នឹងគាត់កើតបានកូនភ្លោះកូនភ្លោះណាស្រីទាំងពីរហ៎បងហើយស្រឡាញ់គ្នាណាធ្វើអីក៏ធ្វើមួយគ្នាងូតទឹកក៏ងូតមួយគ្នាទោះបីធំហើយក៏ងូតទឹកបើថាចូលបន្ទប់ទឹកក៏ចូលទាំងពីរអញ្ចឹង ស្រីទាំងពីរ ទាំងពីរបងទាំងពីរ អូ ធម្មតាខ្មោចដែលមនុស្សដែលយើងកើតមកជាភ្លោះជាអីជាមួយគ្នាហ្នឹងគឺគេបើស្រីនិងប្រុសគេឲ្យរៀបការហើយបើសិនជាស្រីនិងស្រីគេឲ្យធ្វើកម្មវិធីផ្សេងផ្សេងពិធីផ្សេងផ្សេងដើម្បីរំដោះគ្រោះឲ្យគាត់អាយុយឺនយូរឲ្យគាត់គេហៅថាចាក់ផុតឆ្ងាយពីគេហៅថាខ្លាចលោមានបញ្ហាកម្មពៀវរាអញ្ចឹងណាបង បាទ កម្មពៀវរាអញ្ចឹងហើយទៅក៏គាត់កើតមកហ្នឹងគឺគាត់អត់បានគាត់កើតមកហ្នឹងគឺគាត់អត់បានគេហៅថាបានសូត្រមន្តសូត្រអីឬក៏ពីកម្មវិធីអីការស្អីក៏ធ្វើអីទាំងអស់ អូហ្នឹងហើយខ្ញុំធ្លាប់ឮថាគឺថាអ្នកមានកូនភ្លោះអញ្ចឹងគេឲ្យការជាមួយគ្នាបង បាទហើយដល់ពេលអញ្ចឹងទៅថ្ងៃមួយហ្នឹងគឺម្ដាយរបស់គាត់ហ្នឹងប្រាប់ថាកូនអើយកូនឯងហ្នឹងភ្លោះជាមួយគ្នាកើតមកកូនឯងស្រីដូចគ្នាកុំឲ្យដើរជាមួយគ្នាដើរជាមួយគ្នាបានតែកូនឯងក៏ត្រូវដល់ពេលវេលាដែលត្រូវយកប្តីយកប្រពន្ធហើយมันអាចនៅលីវយ៉ាងរហូតបានទេគាត់ប្រកែកអត់ព្រមយកហើយកន្លោះកន្លោះពេញភូមិមកតដឹងហោហែអញ្ចឹងទៅគាត់អត់ព្រមយកទេគឺដោយសារថាគាត់គិតថាគាត់មិនយកហ្មងហើយអត់និយាយហ្មងជួនកាលម៉ែគាត់និយាយថាជួនកាលទៅគាត់ខឹងម្ដាយបាត់ពីផ្ទះមួយថ្ងៃអញ្ចឹងណាដោយសារតែម៉ែនិយាយរឿងថាមិនក៏មិនយកប្តីយកអីអញ្ចឹងណាមានថ្ងៃមួយហ្នឹងម្នាក់ប្រុសហ្នឹងគាត់មកដល់ផ្ទះដោយសារគាត់ស្រឡាញ់ព្រោះស្រីៗខ្លួនស្អាតទាំងពីរបងតាមម្ដាយគាត់និយាយ បាទ គាត់ថាស្រឡាញ់ដល់ទៅពេលហើយមកដល់ផ្ទះមកដល់អីទៅម្ដាយហើយនឹងបងប្រុសហ្នឹងគឺត្រូវរើគ្នាហើយដល់ពេលហើយថ្ងៃមួយឲ្យម្ដាយគាត់ចូលស្ដីហ៎បង បាទបាទ ដល់ពេលឲ្យគាត់ចូលស្ដីស្រាប់តាគាត់ឃើញម្ដាយនឹងកំពុងចរចាមួយអឺបងប្អូនខាងដែលអ្នកចូលស្ដីនឹងទៅគាត់ខឹងគាត់រត់ចេញពីផ្ទះរត់ចេញពីផ្ទះមកសំដៅមកកន្លែងហ្នឹងស្លាប់កន្លែងបងឯងអង្គុយហ្នឹង អា កន្លែងហ្នឹងដល់តែពេលហើយទៅបងអឺឮសូរថាបោកក្បាលបោកក្បាលនឹងថ្មហ្នឹងបោកក្បាលនឹងថ្មហ្នឹងដល់ពេលបោកក្បាលនឹងថ្មហ្នឹងទៅក៏គាត់បានស្លាប់បាត់បង់ជីវិតទៅទាំងពីរនាក់បាទបាទ នេះខ្ញុំម្ដាយអត់មានដឹងមានប្រភ្នូលអីអឺយល់សពអក្រក់អីទេ អឺខ្ញុំអត់ដឹងដែររឿងហ្នឹងប៉ុន្តែគ្រាន់តែគាត់និយាយថាគាត់ដឹងចរិតកូនរបស់គាត់រឹងរូសខ្លាំងភ្លោះហ្នឹងក៏គាត់រឹងរូសខ្លាំងហ្មងអត់ព្រមយកហើយធម្មតាអឺម្ដាយក៏អត់បានបង្ខំអីដែរតែកូនភ្លោះហ្នឹងគឺគាត់ចិត្តគាត់ចឹងហ្មង ចិត្តក្តៅ ចិត្តក្តៅថាថាសម្លាប់បណ្ដោយឲ្យស្លាប់ខ្លួនឯងបណ្ដោយទៅដើម្បីកុំឲ្យថាអឺបានប្តីបានអីទៅព្រោះគាត់ស្រឡាញ់គ្នាបងប្អូនគាត់ណាហើយម្ដាយក៏ប្រាប់ទៀតថាបើកូនឯងអត់យកក៏អត់ទៅតែអាកូនហ្នឹងវាគិតថាចាប់ជាតិជាតិក្រោយវារស់នៅជាប្រុសហើយស្រីក៏មិនដឹងណា បាទបាទ ស្លាប់នៅហ្នឹងបងអើយម្ដាយនឹងខំមកបុជធូបបន់ស្រន់ដើម្បីឲ្យកូននឹងទៅកន្លែងដែលល្អប្រសើរអញ្ចឹងកុំឲ្យនៅលងព្រៃភ្នំអញ្ចឹងណាបងស្រាប់តាលងបន្លាចម្ដាយនឹងរហូតដល់ម្ដាយនឹងស្លាប់បាត់បង់ជីវិតដែរសាហាវណាបងរឿងហ្នឹងសាហាវណាពើម៉ែបងប្អូនទាំងគ្នាអញ្ចឹងហើយបានខ្ញុំចង់និយាយថាឥឡូវយើងមកដល់ទីតាំងកន្លែងហ្នឹងហើយក៏សូមផ្សាយនៅមេត្តាធម៌ផ្លូវចិត្តអំពើល្អសេចក្តីល្អឲ្យក្មួយស្រីទាំងពីរនាក់ដែលបានស្លាប់ហ្នឹងឲ្យគាត់ទៅកាន់សុគតិភពកុំឲ្យវិលវល់វិញ្ញាណ7 8ឆ្នាំ10ឆ្នាំមិនទាន់បានទៅចាប់កំណើតអញ្ចឹងក្មួយស្រីត្រូវតែទៅចាប់កំណើតនៅភពថ្មីណាដើម្បីបានប្តីជាប្តីជាប្រពន្ធនៅជាតិមុខជាតិក្រោយកុំឲ្យអភ័ព្វដូចជាតិនេះហើយក៏សូមវិញ្ញាណក្ខន្ធរបស់អ៊ំស្រីដែលបានស្លាប់ជាម្ដាយហ្នឹងឲ្យគាត់អឺហៅថាអឺអឺទៅទៅដល់ឋានមួយដែលល្អប្រសើរណាទៅអញ្ចឹងខ្ញុំវាដូចអត់សូវយល់ដែរអឺម្ដាយដែលស្លាប់ហ្នឹងម្ដាយដែលស្លាប់ហ្នឹង អូយបងខ្ញុំព្រឺម៉ោង គាត់ថាស្លាប់ 12:00ហ្នឹង គាត់ថាស្លាប់ណាប៉ុន្តែម្ដាយមួយទៀតដែលនៅផ្ទះហ្នឹងខ្ញុំវាដូចជាអត់បានសួរនាំកន្លែងហ្នឹងធម្មតាម្ដាយហ្នឹងគាត់ជាអ្នកប្រាប់ខ្ញុំប៉ុន្តែដល់ពេលប្រាប់ម្ដងថាម្ដាយហ្នឹងស្លាប់អញ្ចឹងមានន័យថាតាមអ៊ំប្រុសហ្នឹងគាត់និយាយថាអឺម្ដាយហ្នឹងវាមានពីរបងដូចរបៀបថាបងម៉ែម៉ែបងប្អូនធွာអត់មែនបងប្អូនធွာរបៀបថាបងប្អូនគ្នាបង្កើតឲ្យទុកកូនភ្លោះហ្នឹងកូនរបស់ប្អូនហ្នឹងគឺជាកូនខ្លួនឯងដែរយល់ទេហើយគាត់និយាយថាម៉ែម៉ែតែប៉ិតម្ដាយដើមរបស់គាត់បានស្លាប់ហើយដោយសារគាត់លងតែនៅតែនៅតែម្ដាយម្ដាយធွာអត់មិនដាយគេហៅថាបងប្អូនបងប្អូនរបស់អ៊ំស្រីហ្នឹងណាអញ្ចឹងខ្ញុំនិយាយវារៀងជន់កែងខ្លួនឯងបន្តិចត្រង់ថាខ្ញុំអត់យល់កន្លែងហ្នឹងប៉ុន្តែយើងគ្រាន់តែដឹងថាសាច់រឿងថាគាត់លងគឺលងប៉ុន្តែអ៊ំហ្នឹងក៏គាត់ថាគាត់ជាម៉ែដែរហើយដល់ពេលម្ដាយហ្នឹងថាលងកូនខ្លួនឯងលងដល់ស្លាប់អញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាជួយគិតខ្ញុំមើលថាតើអាអ្នកនិយាយប្រាប់ខ្ញុំហ្នឹងគាត់ជាម្ដាយបង្កើតឬក៏ម្ដាយដូចថាមកអ៊ំរបៀបថាត្រូវជាបងស្រីរបស់ម៉ែគាត់ដែលជាកូនព្រោះហ្នឹងឬមិន ម្ដាយម្ដាយមីងឬក៏ម្ដាយ បាទប្រហែលម្ដាយធំអីចឹងណាតែខ្ញុំស្ដាប់កន្លែងហ្នឹងអត់បានខ្ញុំវែងមិនទេដូចដូចនិយាយទៅវាដូចវិលវល់វិលវល់អត់ដូចជាអត់សូវយល់ខ្លួនឯងដែរប៉ុន្តែពេលហ្នឹងគាត់ក៏អះអាងថាគាត់ជាម្ដាយដែរប៉ុន្តែប្រហែលម្ដាយធំក៏មិនដឹងថាកូនរបស់ខ្ញុំស្លាប់ទៅអញ្ចឹងចេះដល់ពេលចុងក្រោយនឹងគាត់ប្រាប់ថាម្ដាយគាត់ស្លាប់ហើយអញ្ចឹងអញ្ចឹងគាត់ជាម្ដាយធំហើយមែនទេបងវាខ្ញុំវារៀងវិលវល់ទៅនឹងបន្តិចដែរបង បាទ អឺដោយសារខ្ញុំគិតថាខ្ញុំម្លែងផ្ដោតសំខាន់ទៅលើរឿងខ្មោចកូនភ្លោះនឹងពេកក៏អត់ចាប់អារម្មណ៍ថាតើម្ដាយដែលស្លាប់ហ្នឹងជាម្ដាយបកើតឬមួយក៏ម្ដាយធំអញ្ចឹងណា បាទ ខ្ញុំវាវិលវល់ទៅនឹងបន្តិចឥឡូវបងប្អូនទាំងអស់គ្នាជួយពិចារណាគ្នាថាបើសិនជាម្ដាយហ្នឹងក៏អត់មានខុសខុសទេអត់ខុសទេខ្ញុំគិតថាក៏អត់ខុសទេព្រោះគាត់ក៏អត់បានបង្ខំទេតែកូនហ្នឹងគឺគាត់ចិត្តក្តៅខ្លួនឯងដឹកដៃគ្នាមកបោកក្បាលសម្លាប់ខ្លួននៅកន្លែងហ្នឹងតែម្ដងអញ្ចឹងណាแล้วបើអញគិតមើលតើនៅលើហ្នឹងមានស្នាមមានអីទេបងឯងគិតមើលខ្ញុំមើលបន្តិចណានេះមើលដូចជាមានស្នាមអីទេបងណោះ អត់មានអីទេបង អត់មានអីទេ បងហើយមិនគួរណាគាត់ចិត្តក្តៅដល់ថ្នាក់ហ្នឹង ជើហើយប៉ុន្តែយើងអត់ទាន់បានឃើញទីតាំងអត់យើងអត់បានទាន់បានឃើញសាកសពប្អូនស្រីបង្ហាញខ្លួនឬក៏វិញ្ញាណប្អូនស្រីបង្ហាញខ្លួនទេប៉ុន្តែខ្ញុំគិតថា ឲ្យតែរៀងតិចអញ្ចេះគឺដឹងតាច្បាស់កាយថានឹងបង្ហាញខ្លួនឆាប់ឆាប់នេះពុកម៉ែបងប្អូនអរគ្នាឈើដែរហើយគោសត្វអត់ក្បាលចង្អក់ងន់នេះតោះពុកបងប្អូនអរគ្នាឥឡូវនេះយើងយប់ហើយប៉ុន្តែមិនទាន់ឃើញខ្ញុំសង្ឃឹមថានឹងបង្ហាញខ្លួនមកក្នុងអំពើល្អសេចក្តីល្អព្រោះក្រុមការងារយើងអត់បានធ្វើសេចក្តីអាក្រក់អំពើអាក្រក់ទេ បង អូយបងអូយបងអូយអូយអូយ បង បង គឺបង អូយ ជើងគឺវាហ្នឹងបង អញពេចបានគឺតែម្ដងហ្នឹងបងអូយទៀតហើយបងចេញទៀតហើយដឹងតែចេញទៀតហើយ ឆ្ងល់បងអើយគឺដូចស្អីហ្នឹងបង អត់នេះក៏អត់មានអង្គើទេបងប្អូនគ្នាអញ្ចឹងមានន័យថាគឺអឺអឺវិញ្ញាណហ្នឹងគាត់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 បង្ហាញខ្លួនដែរគាត់នឹងបង្ហាញខ្លួនឆាប់ឆាប់ហ្នឹងឯងតែយើងអត់ទាន់បានឃើញច្បាស់ដោយសារអីដោយសារថាបងកន្លែងហ្នឹងកន្លែងរបស់គេតិចបងឯងមកទៅដើមកន្លែងរបស់គេហ្នឹងបងឯង ខ្ញុំគួរតែចេញសិនឯងបង យើងពិបាកដែរបងខ្ញុំសួរបាញ់មកអង្គុយកន្លែងគេឬក៏មិនទេ ទៅចាក់ចង់ដៃចាក់ចង់ជើងមកទេបងអើយ មកចឹងបងមកចឹងបងស្រួលបួលបងស្រួលបួល បងបង មិនបងមិន អត់ស្រួលទេបង ហាមិនបងមិនអញអញបងបងអញ្ចឹងអញ្ចឹងមកតែ3 4នាក់ផងបងមិនហ្នឹងបងបងបងអើយអូយពុកម៉ែបងប្អូនទាំងគ្នាអូយអូយមិនអីមិនអីបងបងអូយមិនហ្នឹងបងអូយបងអញ្ចឹងអើយអូយបងបងអើយមិនអីបងអូយពុកម៉ែបងប្អូនទាំងគ្នាអូយបងឲ្យធូរណាស់ណាបងអូយអូយបងអូយពុកម៉ែបងប្អូនទាំងគ្នាប្រហែលជាវិញ្ញាណអមនុស្សប្អូនស្រីបានចូលគាត់ហើយព្រោះអីគាត់អង្គុយនៅកន្លែងប្អូនស្រីបានបានស្លាប់អូយអូយពុកម៉ែបងប្អូនទាំងគ្នាជួយផ្សាយមេត្តាធម៌ទាំងអស់គ្នាជួយផ្សាយមេត្តាធម៌ទាំងអស់គ្នាជួយផ្សាយមេត្តាធម៌ទាំងអស់គ្នាបងប្អូនឥឡូវនេះណាខ្ញុំសូមប្តឹងដល់រុក្ខទេវតាទេវតាដែលថែរក្សានៅទីនេះម្ចាស់ទឹកម្ចាស់ដីដែលថែរក្សានៅទីនេះណាជួយឲ្យវិញ្ញាណរបស់ប្អូនស្រីណាទៅកាន់សុគតិភពកុំនៅលោកបន្លាចកុំនៅយាយីកុំនៅធ្វើបាបក្រុមការងារឲ្យពួកខ្ញុំបានបន្តយករូបភាពនៅទីនេះដើម្បីឲ្យបងប្អូនបានទស្សនាទាំងអស់គ្នាសូមឲ្យបងប្អូនស្រីទៅចាប់ជាតិនៅភពកំណើតថ្មីកុំដើរលោកបន្លាចកុំនៅធ្វើឲ្យគេខ្លាចរអាបងប្អូនស្រីត្រូវចាប់កំណើតនៅភពថ្មីណាខ្លាចជាប្តីប្រពន្ធល្អមួយគ្នាបងប្អូនស្រីស្រឡាញ់គ្នាហើយសូមឲ្យបងប្អូនស្រីទៅកាន់សុគតិភពសោះសាធុបងបងមកបងមកទៅមកបងមកហីមកហី បង មកហីមក អូយ មកហីបងអត់អីទេ អូយជឿក្បាលបង អត់អីទេទុកបានទេ អត់អីបង អត់អីទេខ្ញុំទៅមើលកាមេរ៉ាសិនបងដឹងបិទរលត់នៅនេះអូយពុកម៉ែបងប្អូនអ្នកគ្នាវិញ្ញាណរបស់បងប្អូនស្រីគឺលងខ្លាំងណាស់ព្រោះអីយើងអង្គុយកន្លែងគាត់ណាពុកម៉ែបងប្អូនអ្នកគ្នាអូយអូយពុកម៉ែបងប្អូនអ្នកគ្នានេះកន្លែងនេះគាត់អង្គុយបងបងមកចោះពីកន្លែងគាត់សិនណាចោះពីកន្លែងគាត់សិនណាចាញ់មកសិនណាបងចាញ់សិនណាអូយពុកម៉ែបងប្អូនអ្នកគ្នាបងប្អូនអ្នកគ្នា អូយមកទេបង អូយបងអើយបងវិញ្ញាណគាត់គឺសាហាវខ្លាំងពេកទៅខ្ញុំដូចដូចចង់រីហ្មងបងខ្ញុំអត់ដែរចេះខ្លាចទេថ្ងៃនេះខ្ញុំខ្លាចហ្មងប៉ុន្តែពុកម៉ែបងប្អូនអ្នកគ្នាអូយបង បងបង ស្អីគេហ្នឹងហ៎ស្អីហ្នឹងហ៎ លន់ប្រាវប្រាវបង ស្អីគេហ្នឹងអូយអត់មានឃើញអីទាំងអស់ពុកម៉ែបងប្អូនអ្នកគ្នាឃើញតែដើមឈើអង្គើអូយអូយពុកម៉ែបងប្អូនអ្នកគ្នាអូយដើមដើមនេះវាក៏ដល់ដីនេះពុកម៉ែបងប្អូនអ្នកគ្នាអូយមិនចឹងមិនចឹង តាមនេះអង្គើបងអង្គើខ្លាំងមែន អង្គើខ្លាំងមែន អូយបង បាយចូលទៅមើលទីមកបងចូលទៅមើលមក បង មកដែរបង បងប្អូនទាំងអស់គ្នាមើលដើមនេះអង្គើនេះឡើងដល់ដីហ្មង អូយស្រី នៅ បង មានហាកាយ បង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 ផុយបាយអូយបងអូយឡើងពីរឡើងពីរឡើងពីរបាយបាយ យោអូយ អូយឡើងពីរឡើងពីរបងបងប្អូនទាំងនេះឡើងពីរអូយអូយតោងបំបាក់បំបាក់ដើមឈើហ្មងបងបងប្អូនទាំងនេះដើមឡើងប៉ុណ្ណានេះឲ្យឡើងទុនដល់ដីហ្មងណា អូយ មួយខ្មៅមួយសបង អូយខ្មៅមួយសមួយលោកឯង ហ្នឹងហើយ អូយ ប្រិយមិត្តទាំងអស់គ្នា អូ ឃើ យ ញច្បាស់ណាស់មួយខ្មៅមួយស អូយសា អូ ហាវ ប៉ុន ណាស់ គ្នាមែនណាភ្លោះពុកម៉ែបងប្អូន អូយបងអើយពុកម៉ែបងប្អូនអរគ្នាខ្ញុំអត់ហ៊ានប្រឆាំងឲ្យឲ្យចំឲ្យពុកម៉ែបងប្អូនអរគ្នាឃើញណែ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  នេះច្បាស់បង អូយ ប៉ុនគ្នា អូយ គឺទៅណា អូយពុកម៉ែបងប្អូនគ្នាឥឡូវបញ្ញារបស់បងអូនស្រីណាដែលជាខ្មោចភ្លោះទាំងពីរអ្នកនេះដែលបានស្លាប់ដោយប្រការណាមួយណាសុំភ្លើងតិចមកបងអស់ភ្លើងហើយតោះសូមឲ្យបងស្រីទៅទៅចាប់កំណើតនៅភពថ្មីណាកុំឲ្យនៅលងបន្លាចណាកុំឲ្យធ្វើឲ្យគេខ្លាចរអាព្រោះបងអូនស្រីត្រូវធ្វើជាគំរូល្អអំពើល្អសេចក្តីល្អណាហើយពុកម៉ែបងប្អូនទាំងអស់គ្នាដែលមិត្តជាអ្នកមើលទាំងអស់គ្នាណាបើឃើញនៅអ្វីដែលដែលខ្ញុំបានធ្វើនេះហើយជួយផ្សាយមេត្តាធម៌ផ្លូវចិត្តអំពើល្អសេចក្តីសុខនឹងកើតមានឡើងបើបងប្អូនធ្វើទង្វើមិនល្អសេចក្តីមិនល្អធ្វើឲ្យបងប្អូនគេហៅថាមិនល្អនៅក្នុងចិត្តណាបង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  អូយបងបាត់ហើយ បង បង បងបាត់ហើយបាត់ហើយបាត់ហើយពុកម៉ែបងហ្នឹងនេះបាត់ហើយដូចជាស្ដាប់បាននៅការនិយាយរបស់យើងហ៎បងផ្សាយនៅមេត្តាធម៌របស់យើងហ៎បងពុកម៉ែបងប្អូនទាំងអស់គ្នាដែលជា ទៅកើលាក់ ណាបងអូតកៅ ទៅលាក់ខ្លួន អូនេះតកៅហ៎ពុកម៉ែបងប្អូនអើយនេះនេះតកៅតកៅ ទៅលាក់ខ្លួនមក អូយអូយពុកម៉ែបងប្អូនទាំងនេះឥឡូវនេះគឺយប់ខ្លាំងមែនតើហើយហើយក៏ជាពេលវេលាដែល channel របស់យើងគួរតាដល់ពេលវេលាគ្រប់លាហើយតោះបងបិទបញ្ចប់អូយើងបានឃើញច្បាស់ច្បាស់ហើយคลิปនេះគឺបានឃើញច្បាស់ច្បាស់បងមកចូលបិទបញ្ចប់បិទបញ្ចប់បងចូលបិទបញ្ចប់ អូយសំខាន់គឺច្បាស់មែនទេណាបង ថ្ងៃនេះយើងមកតែ3នាក់ទេពុកម៉ែបងប្អូនទាំងគ្នាមកតែ3នាក់ទេតោះឥឡូវពុកម៉ែបងប្អូនទាំងគ្នាដែលជាអ្នកតាមដានទស្សនា channel រន្ធត់ក្រុមការងាររបស់យើងគឺมันមានចេតនានៅក្នុងការលងបន្លាចបំភ័យបំផិតបំភ័យឲ្យបងប្អូនភ័យទេគ្រាន់តែយើងធ្វើនៅអំពើល្អសេចក្តីល្អឲ្យបងប្អូនចូលរួមផ្សាយនឹងមេត្តាធម៌បើឃើញនៅវិញ្ញាណអមនុស្សក៏ធ្វើនៅអំពើល្អសេចក្តីល្អព្រោះតែមានតែអំពើល្អសេចក្តីល្អទេដែលដឹកនាំឲ្យយើងទៅរកទីសុភមង្គលសេចក្តីសុខសូមបងប្អូនទាំងអស់គ្នាកុំយកគំរូតាមសាច់រឿងដែលដែលអ្នកភូមិអ្នកស្រុកដែលប្រាប់ខ្ញុំខ្ញុំបានយកមកនិយាយតាមនេះវាអត់ល្អទេណាការសម្លាប់ខ្លួនការធ្វើទង្វើមិនល្អវាជារឿងមួយដែលមិនល្អដូច្នេះបងប្អូនចូលរួមធ្វើអំពើល្អសេចក្តីល្អបានច្រើនគ្រប់គ្រប់គ្នាពី Channel ដំណើររន្ធត់ក៏សូមគោរពលាតបងតោះ